ៅចំពោះមុខអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហៅកាត់ថាអវតកោឬស្លាកលេខខ្មែរក្រហមសំណុំរឿង002ដំណាក់ការទី1គឺជាការជំនុំជម្រះក្តីទី1ក្នុងលោកទៅលើជនជាប់ចោត2រូបដែលជាអតីតមេដឹកនាំចុងខ្ពស់ខ្មែរក្រហមជនជាប់ចោតទាំង2រូបគឺនួនជាអតីតអនុលេខាបក្សកុម្មុយនីស្តកម្ពុជានិងខៀវសំផនអតីតប្រមុខរដ្ឋកម្ពុជាប្រជាធិបតេយ្យជនជាប់ចោតទី3អៀងសេរីអតីតឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេសអៀងសេរីលែងស្ថិតនៅក្នុងសំណុំរឿងនេះទៀតហើយដោយសារគាត់បានស្លាប់នៅថ្ងៃទី14ខែមីនាឆ្នាំ2013ជនជាប់ចោតទាំងពីរត្រូវបានចាប់ប្រកាន់ថាបានទទួលខុសត្រូវព្រមបន្ទាន់ចំពោះអក្រិតកម្មប្រឆាំងមនុស្សជាតិការរំលោភបំពានយ៉ាងធ្ងន់ធ្ងរទៅលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949និងអំពើប្រល័យពូជសាសន៍ដែលត្រូវបានចាប់ប្រកាន់ថាបានប្រព្រឹត្តឡើងនៅក្នុងប្រទេសកម្ពុជានៅចន្លោះថ្ងៃទី17ខែមេសាឆ្នាំ1975ដល់ថ្ងៃទី6ខែមករាឆ្នាំ1979ដោយសារតែការចាប់ប្រកាន់មានទំហំធំធេងហើយដែលការដំណោះស្រាយមានជាង1000ទំព័រទើបចៅក្រមបានសម្រេចបំបែកការចាប់ប្រកាន់ព្រមបន្ទាន់ទាំងនេះទៅជាការជំនុំជម្រះក្តីតាមផ្នែកឬវគ្គតូចតូចដូច្នេះទំហំនៃការចាប់ប្រកាន់នៅក្នុងសំណុំរឿង002ដំណាក់កាលទី1ផ្ដោតសំខាន់ទៅលើការចាប់ប្រកាន់អំពីអក្រិតកម្មប្រឆាំងមនុស្សជាតិតក្កិនទៅនឹងការជម្លៀសប្រជាជនដោយបង្ខំឲ្យចេញពីទីក្រុងភ្នំពេញនៅឆ្នាំ1975ក្រោយមកឲ្យចេញពីតំបន់ផ្សេងទៀតគឺជាការជម្លៀសប្រជាជនដំណាក់កាលទី1និងដំណាក់កាលទី2ព្រមទាំងការចាប់ប្រកាន់អំពីការសម្លាប់ទាហានសាធារណរដ្ឋខ្មែរនៅទួលពោជ្រៃក្នុងខេត្តពោធិ៍សាត់បន្ទាប់ពីខ្មែរក្រហមបានចូលកាន់កាប់ភ្លាមនៅឆ្នាំ1975ការចាប់ប្រកាន់ផ្សេងទៀតរួមមានអំពើប្រល័យពូជសាសន៍អាចនឹងត្រូវចំនួនព្រះនៅក្នុងសំណុំរឿង002ដំណាក់កាលទី2នាពេលអនាគតគួររំលឹកថាសកម្មភាពចំនួនព្រះក្តីលើសំណុំរឿង002ដំណាក់កាលទី1បានចាប់ផ្ដើមនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2011នៅចំពោះមុខក្រុមប្រឹក្សាចៅក្រមដែលមានចៅក្រមកម្ពុជាចំនួន3រូបនិងចៅក្រមអន្តរជាតិចំនួន2រូបនៅក្នុងសកម្មភាពនេះសហប្រញ្ញាជាអ្នកបានចាប់ផ្ដើមបង្ហាញសេចក្តីសន្និដ្ឋានចាប់ប្រកាន់ប្រឆាំងនឹងជនជាប់ចោតទាំង2រូបភស្តុតាងដែលយើងខ្ញុំនឹងដាក់ជូននៅចំពោះមុខលោកលោកស្រីចៅក្រមនាពេលនេះនឹងបង្ហាញឲ្យឃើញដោយគិតចាប់ពីថ្ងៃទី17ខែមេសាឆ្នាំ1975អំពីបកកុម្មុយនីស្តកម្ពុជាដែលបានបង្វែរកម្ពុជាឲ្យធ្លាក់ចូលទៅក្នុងជំរំទាសករមហាជនដោយបានបង្រួមប្រជាជននៅទូទាំងប្រទេសឲ្យទៅជាទាសកររស់នៅក្រោមប្រព័ន្ធមួយដ៏ឃោរឃៅយង់ឃ្នងដែលគេពិបាកជឿបានរហូតមកដល់សប្តាហ៍ថ្ងៃនេះការជន់លៀសដោយបង្ខំចំពោះទីក្រុងនានារបស់ប្រជាកម្ពុជាការធ្វើឲ្យទៅជាទាសករនៃប្រជាជនរាប់លាននាក់ក្នុងជំរំការងារដោយបង្ខំការកំទេចជីវិតមនុស្សរាប់រយសែននាក់តាមបណ្ដាមន្ទីរសន្តិសុខនិងវាលពិឃាតដ៏អាសោចនានាការសម្លាប់រង្គាលចំពោះជនជាតិភាគតិចការស្លាប់មនុស្សដ៏ច្រើនឥតគណនាបណ្ដាលមកពីជំងឺការធ្វើការងារហួសកម្លាំងការរំលោភនិងការបង្អត់អាហារដែលឧក្រិដ្ឋកម្មទាំងនេះត្រូវបានបញ្ជានិងរៀបចំឡើងដោយជនជាប់ចោតដែលជាអក្រកម្មដ៏មហារន្ធត់ដែលប្រទេសជាតិមួយមិនធ្លាប់ទទួលរងក្នុងប្រវត្តិសាស្ត្រសម័យទំនើបនេះក្នុងឋានៈខ្លួនជាមេដឹកនាំជាន់ខ្ពស់នៃបកកុម្មុយនីស្តកម្ពុជានួនជាអៀងសេរីនិងខៀវសំផនបានបង្កើតនិងអនុវត្តនូវគោលការណ៍អក្រិតនៅក្នុងប្រទេសជាតិទាំងមូលហើយបណ្ដាលឲ្យមរណភាពដល់ប្រជាជន២លាននាក់ដាក់ឲ្យជាពលរដ្ឋរបស់ខ្លួនស្ថិតនៅក្នុងអំពើដ៏អមនុស្សធម៌បំផុតជនជាប់ចោតក៏ត្រូវបានអនុញ្ញាតឲ្យធ្វើសេចក្តីថ្លែងបើកនៅក្នុងសវនកម្មដំបូងនេះដែរថ្ងៃនេះខ្ញុំនួនជាត្រូវបានផ្ដល់ឲ្យនៅឱកាសមួយដែលខ្ញុំរងចាំយូរមកហើយគឺការបំភ្លឺជួនជន់រួមជាតិអ្នកស្នេហាជាតិនឹងកូនខ្មែរទាំងអស់អំពីការពិតដែលកើតមានឡើងក្នុងប្រវត្តិសាស្ត្ររបស់កម្ពុជាប្រសិនបើសុខភាពរបស់ខ្ញុំអំណោយផលខ្ញុំនឹងព្យាយាមពន្យល់និងដោះស្រាយបំភ្លឺនូវរាល់បញ្ហាទាំងអស់គឺដើម្បីប្រវត្តិសាស្ត្រមួយដ៏ត្រឹមត្រូវ
ມັນແມ່ນប្រវត្តិសាស្ត្របំរើខាងផ្នែកនយោបាយនោះទេទោះជាអ្វីដែលខ្ញុំទើបតែនិយាយយ៉ាងនេះក៏ដោយយ៉ាងណាក៏ដោយខ្ញុំនៅតែសង្ឃឹមថាយ៉ាងហោចណាស់តឡាការនេះក៏អាចជាឱកាសឲ្យខ្ញុំបាន ពន្យល់ដល់ជាតិយើងតាមបីយល់ថាហើយមិនដែលបានជាខ្ញុំដែលជាអ្នកកាន់អំណាចមួយខ្ពស់ជាផ្លូវការក្នុងរបបកម្ពុជាប្រជាធិបតេយ្យហើយខ្ញុំនៅតែថា មិនដែលបានចូលរួមសម្រាប់កិច្ចការអ្វីធំធំសោះក្រោយពីភាគីទាំងអស់បានធ្វើសេចក្តីថ្លែងបើកផ្នែកជាប់ពាក់ព័ន្ធផ្សេងផ្សេងនៃដីកាដំណោះស្រាយត្រូវបានអាននៅក្នុងសវនកម្មបន្ទាប់មកអង្គជំនុំជម្រះស្លាណបងបានចាប់ដើមចោតសួរនួនជាខ្ញុំសូមជម្រាបយ៉ាងនេះឲ្យស្មោះត្រង់ទៅចុះដើម្បី កុំយល់ច្រឡំថាប្រជាជនខ្មែរនេះនិយមយួនថាប្រជាជនខ្មែរនេះជាអក្រិតកម្មសង្គ្រាមជាអីអីដូចជាសេចក្តីចោតអំបញ្ញមិញនេះខ្ញុំថាមិនមែនខ្មែរទេកុំច្រឡំតើបីយុវជនជំនាន់ក្រោយ យល់ប្រវត្តិសាស្ត្រឲ្យកុំយល់ថាខ្មែរក៏ហោមវាអាក្រក់ខ្មែរក៏ហោមបល័យពូជសាខ្មែរក៏ហោមជាកិច្ចការសង្គ្រាមខ្មែរក៏ហោមជាស្អីស្អីទាំងអស់វាអត់សោះធៀបសម្ផតបានជម្រាបចៅក្រមថាគាត់នឹងសម្ដែងថាតើគាត់នឹងឆ្លើយសំណួរឬអត់នោះលុះត្រាតែសហប្រតិញ្ញាបានបង្ហាញផុសតាំងទាំងអស់ដែលប្រឆាំងនឹងគាត់សិនទោះជាយ៉ាងណាគាត់បានស្នើសុំការអនុញ្ញាតអានចំឡោយតបទៅនឹងការចោទប្រកាន់អំពីទួនាទីមួយចំនួនរបស់គាត់នៅមុនខែមេសាឆ្នាំ 1975 ក្នុងរយៈកាលតស៊ូប្រដាប់អាវុធប្រឆាំងនឹងរដ្ឋាភិបាលលន់នល់គឺប៉ុលពតដែលបានចាត់តាំងខ្ញុំឲ្យទទួលមុខតំណែងដែលខ្ញុំមិនបានដឹងសោះនោះជាអបអនុយុខ្ចល់ រដ្ឋមន្ត្រីការពារប្រទេសខ្យល់អគ្គមេជាការខ្យល់ការពិតខ្ញុំគ្មានអធិពលអ្វីតែបន្តិចក៏គ្មានដែរទៅលើកងទ័ពសូម្បីតែអង្គភាពតូចមួយក៏គ្មាននៅក្រោមបង្គាប់របស់ខ្ញុំដែរផ្ទៃទៅវិញខ្ញុំត្រូវលះបង់អត្តភាពរបស់ខ្ញុំ កិត្តិយសរបស់ខ្ញុំដើម្បីខ្ញុំអាចបំពេញភារកិច្ចជូនមាតុភូមិរបស់ខ្ញុំដែលកំពុងត្រូវរងគ្រោះថ្នាក់ដល់អាយុជីវិតនៅក្នុងកិច្ចដំណើរការនីតិវិធីពិនិត្យភស្តុតាងចៅក្រមបានស្ដាប់សេចក្តីចាំពីសាក្សីចំនួន 72 នាក់ក្នុងនោះមាន52នាក់ជាសាក្សីបញ្ជាក់ពីអង្គហេតុ3នាក់ជាសាក្សីអ្នកជំនាញ 5នាក់ ជាសាក្សីបញ្ជាអត្តចរិតរបស់ជនជាប់ចោតនិង32នាក់ជាដើមបណ្ដឹងរដ្ឋប្បវេណីបន្ថែមពីលើអក្រិតកម្មប្រឆាំងមនុស្សជាតិដែលបានចោទប្រកាន់ប្រឆាំងនឹងជនជាប់ចោតសាក្សីទាំងនេះក៏បានផ្ដល់សាក្ខីកម្មពីប្រវត្តិសាវតារបស់បកគុម្មុយនីស្តកម្ពុជាការបង្កើតរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យពលគឺរចនាសម្ព័ន្ធរដ្ឋបាលនិងតំណាក់សំណងរបស់រដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យព្រមទាំង ទូនីតិរបស់ជនជាប់ចោតនៅក្នុងរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យការជម្រាបប្រជាជនចេញពីទីក្រុងភ្នំពេញត្រូវបានដេញដោលយ៉ាងលំអិតក្នុងការប្រជុំនៅបរ៥ហ្នឹងតើមានពេលណាមួយដែលគេប្រជុំលើកឡើងអំពីបញ្ហាតកតងទៅនឹងការជម្រាបប្រជាជនដែរទេដោយតាមខ្ញុំចាំគឺថាតាមខែ៤នៃឆ្នាំ 75ហ្នឹង អំអំក៏ប្រជុំនៃពិគ្រោះភាសាពីរឿងជំនឿប្រជាជនដែរមានអំពលពតក៏លើកឡើងថ
ហើយអង្គប្រជុំនឹងក៏នឹងអំនួនជាក៏ដល់នឹងអំគៀវសំផាន់ក៏ដល់នឹងតាមុកក៏នៅនឹងសុនសេននៃគួយធួនវនបេតចេងអននេះហើយនឹងតភឹមអីហ្នឹងសោភឹមអីហ្នឹងដល់នឹងទាំងអស់មានប្រជុំម្ដងដែរហ្នឹងនៅពេលនោះតើលោកបានលឺដែរទេថាតើគេត្រូវចាត់វិធានការយ៉ាងម៉េចខ្លះចំពោះវិជិជនដែលគេបំរុងនឹងជំនះហ្នឹង គេមានលើកពីវិធានការដែលត្រូវចាត់ការដែរទេនៅពេលនោះលើកជាគោលការណ៍គេថាបើយើងចូលកាន់កាប់ទីក្រុងភ្នំពេញយើងត្រូវជលះវិជិជនកាលហ្នឹងគេថាគិតជលះចេញតែរយៈតាមអាទិត្យទេតែបើយើងតាមវិធានរក្សាការសម្ងាត់ដែលមាននៅសម័យនោះលោកខ្លួនឯងផ្ទាល់ដែលជាកងការពារនោះ តើលោកមានសិទ្ធទៅចិត្តទៅចម្ងាយចិត្តដើម្បីស្ដាប់ឬកិច្ចសន្ទនារបស់មេដឹកនាំទាំងអស់នោះឬក៏ដើម្បីស្ដាប់ឬអំពីខ្លឹមសារនៃកិច្ចប្រជុំយុទ្ធសាស្ត្រដែលបានរៀបចំនោះតើអញ្ចឹងមែនទេដើម្បីដែលលោកឆ្លើយបញ្ញមិញនេះជាចំណុចនេះជាចំណុចដែលខ្ញុំចង់ដឹងចំណុចនេះគឺថាដូចខ្ញុំបានបញ្ជាក់បន្តបន្តហើយថា គឺកន្លែងខ្លះវាកន្លែងប្រជុំខ្លះវាចិត្តដែរម្ខាងតបមិនអ្នកបើថាមានតបបើកន្លែងដែលថានៅវាលដែលសាលារៀនធំដុំហ្នឹងសាលារៀនដែលរៀនរាប់សិបដុំរាប់រយនាក់ហ្នឹងវាទៅតាមសភាពការចេះដែរអញ្ចឹងចិត្តក៏បានឆ្ងាយក៏បាននេះអង្គជំរះអង្គជំរះសាលាដំបូងក៏បានស្ដាប់ផងដែរ អំពីដំណើររឿងផ្ទាល់របស់មនុស្សដែលត្រូវបានជម្រះចាញ់ពីទីក្រុងភ្នំពេញលំឡើងឬសូអ៊ូអឬសូអតិស្តង់សាប្លង់ដេអីអីហ្នឹងគឺតាមផ្លូវមុខផ្ទះខ្ញុំហ្នឹងណាអីឪពុកក្មេងខ្ញុំហ្នឹងខ្ញុំអត់ដឹងទេគាត់ចង់ដឹងរឿងហ្នឹងគាត់បើកទ្វារមើលខ្មែរក្រហមហ្នឹងគេ ចាប់គាត់ឲ្យដើរចេញក្រៅផ្ទះនឹងរហូតយើងទៅគាត់អត់ដឹងនោះហើយខ្ញុំខាងក្នុងក៏អត់ដឹងថាគាត់នឹងទៅណាមកណាដែរហើយខ្ញុំនឹងលឺសូអ៊ូអពេកនឹងខ្ញុំក៏បើកទូបើកទូដែកតំបានលេខ2នឹងវាធ្ងន់ស្មាខាងស្ដាំនឹងក្លែកមើលមកឃើញចុងក៏ភ្លើងសកត់ធ្ងន់នឹងស្មានឹង ហើយសម្លេងខ្មែរក្រហមមិនដឹងវាចូលមកពីស្មាម៉ានទេវាថាមីងឯងនៅពាក់វ៉ាន់តាលំអដល់ណាទៀតគេធ្វើប៉ះលិតវត្តគេមិនស្ដាយជីវិតមិនស្ដាយអីនៅមីងឯងគិតតែពាក់វ៉ាន់តាវាក៏ឆក់វ៉ាន់តាពីភ្នែកខ្ញុំនឹងវាក៏វត្តទៅបែកចាហើយខ្ញុំនឹងប្រាប់ថាអានឹងខ្ញុំវាល្ងឹតជំរុញឲ្យទៅមុខរហូត ហើយចំណុចសំខាន់មួយទៀតក្នុងការធ្វើដំណើរនៅតាមផ្លូវហ្នឹងដោយសារនាងខ្ញុំចង់និយាយថាខ្ញុំក្រមែនៅទីក្រុងភ្នំពេញប៉ុន្តែខ្ញុំមិនដែលបានដើរលះហេមលះហាមដាច់បាយដាច់ទឹកអីបែកប្តីបែកប្រពន្ធចឹងទេដល់ពេលបខំចឹងទៅខ្ញុំវាត្រូវទាស់ចាដល់ពេលខ្ញុំទាស់ហ្នឹងខ្ញុំអត់មានទឹកដោះឲ្យកូនបៅទេដូច្នេះនៅពេលនោះថ្នាំក៏អត់មាន ហើយអញ្ចឹងអត់ដឹងធ្វើម៉េចអាកូនអត់ទឹកដោះបៅហ្នឹងអត់តាមានថ្ងៃហ្នឹងអាចលះចេញមកហ្នឹងទឹកដោះគោក៏អត់អីក៏អត់យកតែទឹកបតក់ឲ្យកូនបៅកូនខ្ញុំហ្នឹងបានត្រូវស្លាប់នៅពេលចលះហ្នឹងហើយនៅពេលស្លាប់ហ្នឹងទៀតអត់ដឹងយកទៅណាទេគេឲ្យយកទៅដាក់ចោលកប់ចោលនៅក្នុងព្រៃដូចសត្វធៀប ក្រោយថ្ងៃរំដោះ17មេសាឆ្នាំ 1975 ប្រជាជនទាំងអស់ដែលបានរស់នៅក្នុងទីក្រុងនានាត្រូវបានជម្លៀសចេញពីទីក្រុងពិតមែនតែការជម្លៀសនេះមិនមែនជាការជម្លៀសដោយបង្ខំនោះទេមានហេតុផលពីរយ៉ាងដែលថ្នាក់ដឹកនាំបានបង្ខំចិត្ត ធ្វើសេចក្តីសម្រេចបែបនេះទី 1 គឺដោយសារមានការភ័យខ្លាចការទម្លាក់
ក្របបែករបស់សហរដ្ឋអាមេរិកមកលើទីក្រុងក្រោយរដ្ឋាភិបាលលន់នល់បានទទួលបរាជ័យចំណុចនេះវាជាមូលហេតុដែលអាចធ្វើឲ្យថ្នាក់ដឹកនាំនិងប្រជាជនខ្មែរជឿបានថានឹងមានយន្តហោះមកទម្លាក់ក្របបែកនៅប្រទេសកម្ពុជាជាថ្មីទៀតជាពិសេសនៅទីក្រុងភ្នំពេញហេតុផលមួយទៀតគឺថាប្រទេសកម្ពុជាបានឆ្លងកាត់សង្គ្រាមអស់រយៈពេលជាង5ឆ្នាំមកហើយតាមរយៈសង្គ្រាមនេះប្រទេសកម្ពុជាបានជួបប្រទេសបញ្ហាប្រឈមជាច្រើនរួមទាំងស្បៀងអាហារផងដែរករណីស្បៀងអាហារវាជាបញ្ហាមួយដែលត្រូវដោះស្រាយដោយបន្តជាបន្តនៅពេលនោះប្រទេសកម្ពុជាក៏មិនមានជំនួយពីបរទេសដែរស្ថិតក្នុងកាលៈទេសៈបន្តបែបនេះវាទាមទារឲ្យប្រជាជនចូលរួមក្នុងការបង្កបង្កើនផលដោយខ្លួនឯងសម្រាប់ផ្គត់ផ្គង់ជីវិតភាពរស់នៅនិងកសាងប្រទេសជាតិទោះជាមានហេតុផលទាំងពីរនេះក្តីក៏ការជម្លៀសប្រជាជននៅពេលនោះធ្វើឡើងតាមការស្ម័គ្រចិត្តដោយគ្មានការបង្ខិតបង្ខំគ្មានប្រើអំពើហិង្សាឬសម្លាប់ប្រជាជននោះទេប្រការនេះត្រូវបានអនុវត្តតាមរយៈការប្រជល់ប្រជាជនឲ្យបានយល់ដឹងច្បាស់ពីស្ថានភាពគ្រោះថ្នាក់និងការទម្លាក់ក្របបែករបស់សហរដ្ឋអាមេរិកមកលើទីក្រុងនិងតម្រូវការចាំបាច់នៃការដោះស្រាយជីវភាពនិងកសាងប្រទេសដោយខ្លួនឯងអង្គជំនុំជម្រះសាលាដំបូងក៏បានស្ដាប់ផុសតាងតាក់ទងទៅនឹងការចាប់ប្រកាន់អំពីការសម្លាប់ទាហានលន់នល់នៅទួលពោជ្រៃក្នុងខេត្តពោធិ៍សាត់នៅឆ្នាំ1975តើនរណាដែលនិយាយថាទាហាននិងប៉ូលីសនៃរបបលន់នល់នឹងត្រូវតែយកទៅសម្លាប់ចោលលោកនៅចាំបានទេមែនថ្នាក់ភូមិភាគថាតើលោកបានលឺអ្វីខ្លះតាក់ទងទៅនឹងការបាញ់សម្លាប់ទាហានលន់នល់នៅទួលពោជ្រៃនោះបាទខ្ញុំបានដឹងដែលបញ្ជូនទាហានមានអន្តរាគមន៍ទៅបាញ់សម្លាប់នៅទួលពោជ្រៃហ្នឹងហើយពួកមកទៅអូមកប្រាក់ខ្ញុំថារត់រួចម្នាក់លោកបានលឺតាមរយៈការតំណាក់តំណងទេអូទេមានលឺសម្លេងកភ្លើងទេបាទអាចឮតាមទេអូចុះចំនួនទាហានសរុបវិញតើប្រមាណដែរទាហាននឹងប៉ូលីសនៃរបបលន់នល់តាមការស្មានរបស់ខ្ញុំមិនដែរបាទមិនតែចុច2000ទេLet us go back to the moment. Look, សាស្ត្រីនៅពេលនេះយើងត្រឡប់ទៅពេលវេលាមួយដែលលោកថាបានឃើញឡាននោះដឹកទាហានលន់នល់នោះជិះឆ្លងកាត់នៅពេលនោះលោកឃើញកាលពីម្សិលមិញលោកបានឆ្លើយថាលោកឃើញឡាននោះប្រហែល10ទៅ15ឡានបើកាត់លោកហើយឡានទាំងអស់នោះឃើញមានមនុស្សអង្គុយនៅលើឡាននោះលោកកាប់យកមិញបានគេងថាយីលោកអាចគិតព័ត៌មានបន្ថែមនៅលើចំណុចនេះតើលោកប្រកាសទេថាឡានដែលលោកបានឃើញហ្នឹងគឺមានចំនួនឡានប្រហែលជា10ទៅ15ឡានតើលោកប្រកាសទេបញ្ហាហ្នឹងគឺវាយូរឆ្នាំដែរមកតាំងពី2009រហូតដល់2013ណាវាច្រើនតិចផ្ទាំងណាស់ដែរគាត់ណាស់ដឹងថាគេដឹកជូនដែលទីហ៊ានដែលមានអន្តរតៈយកទៅទួលបច្ច័យហើយខ្ញុំស្មានដល់15ឡានហ្នឹងវាស្មានខ្ញុំថាមិនត្រឹមត្រូវទេនៅពេលចូលដល់ចុងបញ្ចប់នៃការជំនុំជម្រះក្តីអង្គជំនុំជម្រះសាលាដំបងបានកំណត់ទុកពេល4ថ្ងៃដើម្បីស្ដាប់ដំណឹងរដ្ឋបវេនីធ្វើសេចក្តីថ្លែងការណ៍អំពីព្យុសនកម្មឬទុកវេទនីដែលពួកគាត់បានទទួលរងដោយសារអក្រិតកម្មដែលត្រូវបានចោទនៅក្នុងសំណុំរឿង002ដំណាក់កាលទី1ដើមបណ្ដឹងរដ្ឋវិនិច្ឆ័យក៏ត្រូវបានអនុញ្ញាតផងដែរឲ្យចតសួរជន់ជាប់ចោតតើលោកមានគំនិតក្នុងការសុំទោសដល់ប្រជាជនកម្ពុជាទេជាពិសេសក្នុងនាមដើមបណ្ដឹងរដ្ឋបវេនីច្ឆ័យ
ក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមទទួលខុសត្រូវទាំងអស់នៅអ្វីដែលកើតមកកន្លងមកក្នុងសម័យកម្ពុជាប្រជាធិបតេយ្យដូច្នោះខ្ញុំមិនគេចវេះទៅណាទេខាងផ្លូវចិត្តខ្ញុំសូមទទួលការខុសត្រូវទាំងអស់ដោយស្មោះអស់ពីចិត្តនេះសូមជម្រាបដោយត្រង់ពីព្រោះក្នុងឋានៈជាសមាជិកម្នាក់របស់កម្ពុជាប្រជាធិបតេយ្យខ្ញុំហ៊ានទទួលខុសត្រូវទោះបីជាខ្លួនខ្ញុំបានប្រព្រឹត្តដោយផ្ទាល់ឬមិនដោយផ្ទាល់ក៏ដោយតែខ្ញុំសោកស្ដាយណាស់ចំពោះព្រឹត្តិការណ៍ទាំងឡាយដែលកើតឡើងដោយចេតនាឬអចេតនាហើយទោះបីជាខ្ញុំដឹងឬមិនដឹងក៏ដោយខ្ញុំសូមបញ្ជាក់ហើយបញ្ជាក់ទៀតថាខ្ញុំទទួលខុសត្រូវទាំងអស់ខាងផ្លូវចិត្តខ្ញុំសូមជម្រាបបញ្ជាក់អញ្ចឹងក្នុងឱកាសនេះខ្ញុំសូមចូលរួមមរណទុក្ខការសោកស្ដាយចំពោះការបាត់បង់គ្រួសាររបស់លោករំដួលថ្ងៃនេះខ្ញុំក៏សូមទូសលោកទៀតខ្ញុំសូមលំអោនកាយគោរពដល់វិញ្ញាណខន្ធឪពុករបស់លោកម្ដាយរបស់លោកនឹងសាច់សាលោហិតរបស់លោកដែលបានចាក់ឋានទៅក្នុងក្តីឈឺចាប់ខ្លោបសារោគនិយាយមិនបានកាលពីដំបូងជនជាប់ចោទទាំងពីររូបបានជម្រាបចៅក្រមថាពួកគាត់នឹងជល់ប្រងឆ្លើយសំណួរណាក៏ដោយដែលភាគីផ្សេងចោទសួរពួកគាត់នៅពេលចុងបញ្ចប់នៃការជំនុំជម្រះក្តីប៉ុន្តែក្រោយមកជនជាប់ចោទទាំងពីររូបបានផ្លាស់ប្ដូរចំហររបស់ខ្លួនវិញលោកប្រធានអរលោកលោកស្រីចក្រមអរលោកលោកស្រីទាំងអស់ដែលមានមុខនៅទីនេះបងប្អូនរួមជាតិទាំងអស់ជាទីគោរពស្នេហាខ្ញុំសូមជម្រាបថាខ្ញុំសូមជម្រាបនៅហេតុផលដែលខ្ញុំសម្រេចប្រើប្រាស់សិទ្ធិរបស់ខ្ញុំនៅសៀមស្ងាត់ហេតុផលគឺមកពីតឡាកាមិនបានគោរពនៅសិទ្ធិរបស់ខ្ញុំនិងមេធាវីការពារក្តីរបស់ខ្ញុំពីមុនដំបូងខ្ញុំជឿលើតឡាកានេះប៉ុន្តែជាបន្តបន្ទាប់មកហូរហែមករហូតដល់ដំណាក់ចុងក្រោយនេះខ្ញុំលែងជឿហើយខ្ញុំអស់ជំនឿហើយខ្ញុំសូមជម្រាបខ្លីប៉ុណ្ណេះខ្ញុំក៏អស់ជំនឿនឹងតុលាការនេះដោយលោកខៀវសំផនដែរការប្រព្រឹត្តរបស់តុលាការមកលើខាងយើងខ្ញុំគឺនៅភពម្ខាងហើយខាងព្រះរាជអញ្ញាគឺនៅភពម្ខាងនេះជារឿងក្តីនៃអាយុជីវិតរបស់ខ្ញុំមិនមែនជាការធ្វើលុំលុំឲ្យទៅឆាប់រហ័សដើម្បីដាក់ទោសខ្ញុំនោះទេដោយភាពអស់ជំនឿនិងប្រព្រឹត្តដោយលំអៀងបែបនេះខ្ញុំសូមជូនដំណឹងថាខ្ញុំមិនឆ្លើយតបទៅនឹងសំណួររបស់ព្រះរាជអញ្ញានិងភាគីនានានៅក្នុងតុលាការដែលមិនយុត្តិធម៌នេះទេនេះថ្ងៃច័ន្ទទី27សវនកម្មជំនុំជម្រះក្តីបានធ្វើឡើងអស់រយៈពេល212ថ្ងៃដោយសវនកម្មលើការពិនិត្យផុសតាងបានបញ្ចប់នៅថ្ងៃទី23ខែកក្កដាឆ្នាំ2013សាធារណជនចំនួន 98,690 នាក់មកពីគ្រប់ខេត្តទាំងអស់នៅក្នុងប្រទេសកម្ពុជាបានចូលរួមតាមដានសវនកម្មជំនុំជម្រះក្តីដោយផ្ទាល់សកម្មការជំនុំជម្រះក្តីនៅក្នុងសំណុំរឿង002ដំណាក់កាលទី1ត្រូវបញ្ចប់ដោយដំណឹងរដ្ឋបាលវិនិច្ឆ័យសហប្រតិញ្ញានិងក្រុមមេធាវីការពារក្តីជន់ជាប់ចោត
ធ្វើសេចក្តីសន្និដ្ឋានពីថ្ងៃទី16ដល់ថ្ងៃទី31ខែតុលាឆ្នាំ2013បន្ទាប់ពីបញ្ចប់ការធ្វើសេចក្តីសន្និដ្ឋានចៅក្រមមានតម្លៃលោកផតាំងនិងសហគមន៍ទាំងអស់ដែលបានផ្តល់ជូននៅពេលចំនួនពីដាក់ក្តីហើយចៅក្រមនឹងសម្រេចថាតើជនជាប់ចោទទាំងពីររូបមានទោសឬក៏គ្មានទោសចំពោះអព្រឹត្តកម្មដែលបានចោទប្រកាន់មកលើជនជាប់ចោទសាក្រមរំពឹងថាប្រកាសនៅពាក់កណ្តាលឆ្នាំ2014